ីរីរដ្ឋាភិបាលរដ្ឋាភិបាលជាស្ថាប័ននីតិប្រតិបត្តិដែលត្រូវបានរដ្ឋសភាបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តរដ្ឋាភិបាលដឹកនាំដោយគណៈរដ្ឋមន្ត្រីនៃគណៈបកនយោបាយដែលឆ្នេះឆ្នោតដែលមានសមាជិកដូចជានាយករដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីរដ្ឋាភិបាលដឹកនាំដោយនាយករដ្ឋមន្ត្រីដែលត្រូវដឹកនាំនិងចាត់ចែងការងាររបស់គណៈរដ្ឋមន្ត្រីអង្គប្រជុំគណៈរដ្ឋមន្ត្រីដែលដឹកនាំដោយនាយករដ្ឋមន្ត្រីគឺសម្រេចដោះស្រាយរាល់កិច្ចការទូទៅរបស់រដ្ឋាភិបាលបាទអរុនសួស្តីនិងសូមជម្រាបសួរអស់លោកលោកស្រីនាងកញ្ញាប្រិមមអ្នកស្ដាប់ទាំងអស់ជាទីគោរពមេត្រីខ្ញុំបាទសន្តិសិហាជាអ្នកសម្របសម្រួលកម្មវិធីព្រឹកនេះកម្មវិធីព្រឹកនេះគឺជាកម្មវិធីសភារដ្ឋាភិបាលនិងអភិបាលកិច្ចនៃការផ្សាយសម្ដែងសង្គមស៊ីវិលបាទកម្មវិធីរបស់យើងមានផ្សាយផ្ទាល់ចាប់ពីម៉ោង 7:30 នាទីដល់ម៉ោង 8:30 នាទីព្រឹកតាមរយៈវិទ្យុសម្បុកឃុំ FM 105 MHz រាជធានីភ្នំពេញហើយនៅក្នុងដំណាលពេលគ្នានេះដែរគឺយើងមានផ្សាយជាវីដេអូ live ជាវីដេអូនៅលើទំព័រ Facebook របស់ Comfrel បាទកម្មវិធីរបស់យើងរៀបចំឡើងក្នុងគោលបំណងដើម្បីអប់រំសព្វសាយព័ត៌មានទៅដល់ប្រជាពលរដ្ឋជុំវិញបញ្ហារដ្ឋសភារដ្ឋាភិបាលនិងអភិបាលកិច្ចហើយកម្មវិធីរបស់យើងក៏មានផ្តល់ឱកាសឲ្យប្រិយមិត្តអ្នកស្ដាប់របស់យើងចូលរួមជាមតិយោបល់តាមរយៈការហៅទូរស័ព្ទចូលនៅក្នុងកម្មវិធីឬក៏លោកអ្នកអាចចូលរួមជាមតិយោបល់តាមរយៈការទៅសេលើ comment នៅលើ line នៅលើ Facebook របស់យើងបាទសម្រាប់ថ្ងៃទី6មីនាឆ្នាំ2019នេះយើងលើកយកប្រធានបទមួយស្ដីអំពីតួនាទីរបស់រដ្ឋាភិបាលនិងអ្នកនយោបាយបាទដូចលោកលោកស្រីបានលើកខ្លះហើយមុននេះដែលយើងប្រម៉ូតកម្មវិធីរបស់យើងថាអ្វីទៅជាតួនាទីក្នុងនាមរដ្ឋាភិបាលអ្វីទៅជាតួនាទីក្នុងនាមអ្នកនយោបាយអញ្ចឹងយើងនឹងពិភាក្សាជុំវិញប្រធានបទនេះវាគ្មិនកិត្តិយសរបស់យើងមាន3រូបទី1លោកបណ្ឌិតមាននេះលោកជាអ្នកវិភាគឯករាជ្យនិងជាអ្នកខ្លំមើលផ្នែកអវត្តសង្គមតែលោកមិនមានវត្តមាននៅក្នុងបន្ទប់ផ្សាយរបស់យើងទេគឺយើងតាក់ទងលោកបណ្ឌិតតាមរយៈខ្សែទូរស័ព្ទបាទលោកជំរាបសួរលោកបណ្ឌិតបាទបាទអ្នកបច្ចេកទេសគាត់កំពុងតែស្រួលអាឡូជំរាបសួរលោកបណ្ឌិតបាទអរសូមជំរាបសួរលោកសេហាបាទបាទបាទអឺលោកបណ្ឌិតសុខទុក្ខយ៉ាងណាដែរបាទបាទអត់អីសុខសប្បាយអត់តាមបាទអរគុណលោកបណ្ឌិតដែលចំណាយពេលវេលាជាមួយយើងខ្ញុំបាទវាគ្មិនទី2គឺលោកសង្សានកាណាលោកជាមន្ត្រីសិទ្ធិមកេតជាន់ខ្ពស់និងជាអ្នកនាំពាក្យនៃសមាគមអាត់ហុកបាទជំរាបសួរលោកបាទបាទជំរាបសួរបាទអឺទី3គឺលោកយ៉ងហេងលោកគឺជាយុវជនមកជំរាបសួរបាទអរគុណវាគ្មិនទាំង3រូបដែលចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកិច្ចពិភាក្សារបស់យើងបាទដោយសពមួយដងមុននឹងយើងពិភាក្សាទៅលើប្រធានបទដែលយើងបានកំណត់ថ្ងៃនេះគឺតួនាទីរដ្ឋាភិបាលនិងអ្នកនយោបាយអញ្ចឹងចង់ឲ្យលោកបណ្ឌិតមានចំណាប់អារម្មណ៍ខ្លះទៅលើការវិវត្តនៃស្ថានភាពសង្គមនិងនយោបាយថ្មីថ្មីតើលោកមានចំណាប់អារម្មណ៍ទៅលើបញ្ហាអ្វីមួយដែរបាទសូមអញ្ជើញលោកបណ្ឌិតមាននេះបាទ
បាទជាទស្សនវិជ្ជាទូទៅតកតងនឹងបច្ចុប្បន្នយុគនៃស្ថានភាពរបស់យើងឃើញថាបាល់ទៅទៅទាំងដំណើរការរបស់ CU ទៅលើរឿង CBA ឬតាម CU នៅតាមគ្រឹះធំនឹងវានៅតែធ្វើបានជាស្ទាត់ទៅស្ទាត់ហើយវា CU រដ្ឋាភិបាលថាទីទេហើយបើយើងមុតទៅក្នុងប្រទេសវិញក៏អអ្នកវិស័យគណៈបកធំធំទាំងពីរនឹងក៏កំពុងតែបញ្ជូនកំហុសគ្នាទៅមកមកខាងតាមមកខាងទីបានជាមានរឿងអស់នឹងកើតឡើងបានជាពិសេសសកលស្ថានភាពបច្ចុប្បន្ននៅក្នុងសភាពនៃនយោបាយរបស់កម្ពុជាហើយទីទីទីក៏និយាយធ្វើមានសកលវិធីមកតាមនៃការអត្តមរមសំខាន់សំខាន់មួយចំនួនរបស់កម្មវិធីរបស់រដ្ឋាភិបាលពិសេសអ្វីដែលយើងចាប់អារម្មណ៍បំផុតគឺដំណើរការរបស់រដ្ឋាភិបាលនៅក្នុងអនុវត្តនៅអភិក្រមទី5បាទដូចមានការដកនៅពីពាក់ព័ន្ធនឹងរឿងអំពើហិង្សាមួយចំនួនហើយនឹងការសង្ឃឹមទៅលើអំពើពុករួយខ្លះខ្លះផងគឺក៏រួមបញ្ចប់ទាំងការរបស់អន្តរជាតិមួយដែលបានបង្ហាញថាកម្ពុជាស្ថិតនៅក្នុងអន្តរជាតិខ្ពស់ទាក់ទងនឹងកន្លែងមានខ្វះបាននេះគឺសំខាន់សំខាន់ដែលជិតអាចជួយចាយបានបាទបាទអរគុណលោកបណ្ឌិតមីមីមាននេះបាទងាកមករកវាគ្មិនរបស់យើងនៅក្នុងទស្សនវិស័យវិញថាលោកសង្សានកាណាតើលោកមានចំណាប់អារម្មណ៍ជុំវិញស្ថានភាពសង្គមនយោបាយថ្មីថ្មីតើលោកមានចំណុចចំណាប់អារម្មណ៍ទៅលើបញ្ហាដែរសូមជឿបាទបាទជាបឋមសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គរួមទាំងប្រិយមិត្តអ្នកស្ដាប់កម្មវិធីសកម្មសម្លេងសង្គមស៊ីវិលទាំងអស់គ្នានេះក្នុងករណីដែលថ្មីថ្មីយើងបានធ្វើការតាមដានជាពិសេសផ្នែកនយោបាយពោះនយោបាយនេះវាពាក់ព័ន្ធសំខាន់ណាស់ទៅលើនឹងជីវភាពឬក៏ស្ថានភាពនៃការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាពោះជាការកត់សម្គាល់យើងឃើញហើយកាលណាស្ថានភាពនយោបាយមានភាពតានតឹងខ្លាំងគឺស្ថានភាពការរំលោភសិទ្ធិរបស់ប្រជាពលរដ្ឋនឹងគឺកើនឡើងអញ្ចឹងក្នុងចំណុចនេះយើងមានការកត់សម្គាល់ថាក្រោយពីឃើញមានការគេហៅគណៈបកជំទាស់នឹងត្រូវបានរំលាយបាទបន្ទាប់មកហើយប៉ុន្តែយើងនៅតែឃើញមានចលនានៃគណៈបកជំទាស់នឹងនៅតែមាននៅក្នុងប្រទេសកម្ពុជាពីព្រោះពួកគាត់នៅធ្វើសកម្មភាពដែលយើងមើលឃើញមានការផ្សព្វផ្សាយជាវីដេអូអំពាវនាវហើយគាំទ្រទៅលើអតីតប្រធានគណៈបកប្រឆាំងកន្លងមកហ្នឹងគាត់នៅតែមានចលនានៅឡើយតាមបណ្ដាខេត្តនានាហើយក្នុងហ្នឹងក៏យើងឃើញដែរថាភាគីសងខាងហាក់ដូចជានៅតែមានការបោះសម្ដីគ្នាទៅវិញទៅមកតាមរយៈក្នុងហ្នឹងយើងឃើញអ្នកនៅខាងក្រៅប្រទេសទៅលោកបានលើកឡើងទៅថាបើសិនជាលោកមកចូលទៅក្នុងប្រទេសនឹងមានការគៀងគរគ្នាទៅចាប់អ្នកដឹកនាំប្រទេសអីចឹងទៅហើយអ្នកខាងក្នុងនេះថាបើចូលមកនឹងចាប់ឬក៏ប្រើវិធីនៃការបង្ក្រាបទៅលើអ្នកគ្រប់គ្រងនៃការវិលត្រឡប់អីជាដើមចឹងទៅហើយក្នុងនឹងយើងឃើញមានមួយទៀតនោះគឺសារមួយទៀតដែរដែលពាក់ព័ន្ធទៅនឹងការឃុំខ្លួនប្រធានគណៈបកជំទាស់នឹងនៅក្នុងផ្ទះនឹងអ្នកខ្លះគាត់បកស្រាយទៅថាអ្នក
ថាជាការឃុំខ្លួននៅផ្ទះអ្នកខ្លះទេជាការដាក់ឲ្យនៅក្រៅឃុំបណ្ដោះអាសន្នតែគេដាក់ឲ្យការគោរពតាមនៅលក្ខខណ្ឌមួយចំនួនតាមការបកស្រាយអញ្ចឹងទៅហើយអញ្ចឹងទៅក៏ក្នុងករណីនេះយើងជាអ្នកតាមដានសង្គមយើងមើលឃើញថាជាធម្មតាការដែលចង់ឲ្យបុគ្គលណាមានសេរីភាពក្រៅពីការដាក់គេហៅលក្ខខណ្ឌរបស់តុលាការបានហ្នឹងលុះត្រាតែយើងឃើញអ្នកនោះគាត់អាចមានសេរីភាពក្នុងការធ្វើសកម្មភាពជាពិសេសអ្នកនយោបាយគាត់ត្រូវតែមានសកម្មភាពអាចធ្វើនយោបាយបានប៉ុន្តែយើងឃើញថាមកទល់បច្ចុប្បន្ននេះនៅតែមិនអាចធ្វើសកម្មភាពនយោបាយអីបានទេក្រៅពីការនាំពាក្យដោយក្រុមមេធាវីរបស់គាត់អីជាដើមអញ្ចឹងទៅបាទហើយក្នុងផ្នែកមួយទៀតយើងឃើញអ្នកនយោបាយតាមការគាត់សង្កល់របស់ខ្ញុំហាក់ដូចជាលែងបានគិតគូរទៅដល់ការប្រកួតប្រជែងគ្នាបែបបោះឆ្នោតពីព្រោះយើងឃើញដូចជាមួយមកថាចាប់មួយទៅមួយមកទៀតថាចាប់ដែរអញ្ចឹងវាហាក់ដូចជាកម្លាំងនៃនយោបាយហ្នឹងវាហាក់ដូចជាយើងឃើញថាមានស្ថានភាពធ្ងន់ធ្ងរជាងមុនបើយើងប្រៀបធៀបនឹងស្ថានភាពមុនមុនណាអញ្ចឹងវាមានពិបាកដោយសារតែកម្លាំងនយោបាយហ្នឹងបានត្រូវបានរំលាយឈ្មោះបកនឹងចោលហើយនៅក្នុងកន្លងមកហើយយើងឃើញតែនៅតែមានចលនានឹងធ្វើការប្រកួតហៅថាដូចជានៅមានសម្លេងឆ្លើយឆ្លងគ្នានៅឡើយអញ្ចឹងហើយតែជាបញ្ហាមួយយើងមើលឃើញខុសពីមុនយើងឃើញថាមានការតានតឹងដែរមានការចោទប្រកាន់ដែរមានការចាប់ខ្លួនអីចឹងដែរក៏ប៉ុន្តែអត់មានរំលាយគណៈបកនយោបាយនឹងទេប៉ុន្តែក្រោយមកយើងក្នុងនេះយើងឃើញមានការរំលាយជាដើមអញ្ចឹងទៅហើយក្នុងស្ថានភាពមួយទៀតដែលយើងឃើញនោះគឺពាក់ព័ន្ធទៅនឹងស្ថានភាពនៃសម្ពាធអន្តរជាតិបាទសម្ពាធអន្តរជាតិនេះយើងឃើញយើងដឹងហើយលក្ខខណ្ឌដែលគេយើងធ្លាប់ក្នុងសេចក្តីថ្លែងការណ៍របស់សហភាពអឺរ៉ុបបានលើកឡើងលក្ខខណ្ឌដែលសំខាន់ចំនួន5នោះគឺយើងឃើញហើយមិនទាន់មានលក្ខខណ្ឌណាមួយដែលត្រូវបានរដ្ឋាភិបាលគិតគូរយកមកដោះស្រាយទេក្នុងលក្ខខណ្ឌសំខាន់ទាំងអស់នោះយើងឃើញមានតិចតួចដូចជាពាក់ព័ន្ធនឹងការបើកបានលំហឲ្យសង្គមស៊ីវិលឲ្យបានធ្វើកិច្ចការវិញក៏តែថ្មីដែលយើងស្ដាប់ព័ត៌មានទៅខាងក្រសួងមហាផ្ទៃលោកផ្ដល់គេហៅថាឲ្យមានការផ្ដល់លំហឲ្យសង្គមស៊ីវិលធ្វើកិច្ចការខ្លួនក៏ប៉ុន្តែសមត្ថកិច្ចអាជ្ញាធរថ្នាក់ក្រោមជាតិឬក៏អាជ្ញាធរថ្នាក់ខេត្តហ្នឹងឬក៏រាជធានីថ្មីហ្នឹងដែលក្រមខាងស្ត្រីគេក្រងធ្វើការហែក្បួននេះហ្នឹងបែរជាមានការមិនឲ្យមានមិនអនុញ្ញាតឲ្យមានការហែក្បួននេះជាដើមអញ្ចឹងទៅហើយខ្ញុំស្ដាប់ទៅថាមានលេសមិនជាលេសក៏លើកឡើងថាជាការប៉ះពាល់សណ្ដាប់ធ្នាប់សាធារណៈអានឹងជាហេតុផលនឹងក្នុងចំណុចនេះខ្ញុំសូមឱកាសនេះខ្ញុំសូមជម្រាបដែរដើម្បីឲ្យសាធារណជនបានដឹងឬក៏អាជ្ញាធរថាបាលសូមពិនិត្យមើលទៅក្នុងក្រកតិកាសញ្ញាស្ដីពីសិទ្ធិពលរដ្ឋនយោបាយដែលគេមានការបកស្រាយនៅក្នុងអង្គការសហជីវជាតិគេមានបកស្រាយព្រោះគេបារម្ភថាប្រទេសដែលប្រកាន់នៅរបបលទ្ធិប្រជាធិបតេយ្យហ្នឹងគេជាពិសេសគេយកលេសមួយគេហៅថាសន្តិសុខសន្តិភាពសាធារណៈហ្នឹងដើម្បីរដ្ឋបិតសេរីភាពគេហៅសេរីភាពការបញ្ចេញមតិសេរីភាពជាមូលដ្ឋានហ្នឹងគឺគ្មានដែនគ្មានព្រំដែនកំណត់ទេក្នុងហ្នឹងគឺគេឲ្យថាมันអាចយកគ្រាន់តែលេសសម្រាប់ធ្នាប់សាធារណៈហ្នឹងយើងប្រើវិធានការលុះត្រាតែពិនិត្យមើលឃើញថាបើសិនតែអនុញ្ញាតឲ្យជនទាំងអស់ហ្នឹងគាត់ប្រើសកម្មភាពប្រមូលផ្ដុំទាំងហែក្បួនអីទាំងអស់ហ្នឹងវាធ្វើឲ្យមានស្ថានភាពនឹងវាចលាចលគ្រោះថ្នាក់សង្គមធ្ងន់ធ្ងរអីបានគេឲ្យរដ្ឋាភិបាល
ប្រើវិធានការប៉ុន្តែបើសិនជាការជួបជុំដង្ហែក្បួនដោយសន្តិវិធីរបៀបហ្នឹងហើយយើងថាប៉ះពាល់សម្ដាប់ធ្នាប់សាធារណៈដែរអាហ្នឹងវាអត់មានអីជាហេតុផលមួយសមរម្យទេពីព្រោះពួកគាត់ក្នុងនាមជាអាជ្ញាធរយើងត្រូវប្រើសមត្ថភាពរបស់យើងបើយើងគោរពសិទ្ធិពលរដ្ឋមានន័យថាយើងសម្រួលទៅកិច្ចការចរាចរណ៍ទាំងអស់ហ្នឹងទៅដើម្បីឲ្យពួកគាត់បានធ្វើនៅសកម្មភាពរបស់គាត់បញ្ចេញមតិរបស់គាត់តាមដែលគេហៅថាតាមសិល្បៈនៃការចង់បានរបស់ពួកគាត់ដើម្បីទាក់ទាញឲ្យមានការចាប់អារម្មណ៍នៅគោលបំណងឬក៏ប្រធានបទដែលគាត់បានធ្វើហ្នឹងអញ្ចឹងហើយយើងឃើញថាសរុបមកវិញទៅការអនុវត្តនៃការបើកលំហសង្គមស៊ីវិលហ្នឹងហាក់ដូចមិនប្រកបប្រជាដែរអញ្ចឹងក្នុងលក្ខខណ្ឌអន្តរជាតិឬក៏សហភាពអឺរ៉ុបហ្នឹងនៅតែមិនទាន់ឃើញភាពល្អប្រសើរឡើយទេហើយក្នុងនោះដែរខ្ញុំមើលឃើញមួយទៀតដែរដូចជាថ្មីថ្មីយើងឃើញមានសហរដ្ឋអាមេរិកក៏មានការព្រៀងច្បាប់មួយទៀតដែរគេហៅក្នុងហ្នឹងគឺក្រងនឹងរឿងពាក់ព័ន្ធនឹងរឿងការដកពន្ធនេះហ្នឹងដែរអញ្ចឹងយើងឃើញមានខាងប្រទេសផ្សេងទៀតដូចជាអង់គ្លេសអីជាដើមអញ្ចឹងយើងអត់យើងឃើញថានេះជាផ្នែកដែលយើងមើលឃើញតាមដានក្នុងរយៈកាលចុងក្រោយណាបាទអរគុណអរគុណលោកសឹងសែកាណាងាកមករកលោកយ៉ងហេងវិញក្នុងនាមជាយុវជនតើលោកបានតាមដានព្រឹត្តិការណ៍សង្គមនិងនយោបាយថ្មីថ្មីចុងក្រោយតើលោកមានចំណាប់អារម្មណ៍ទៅលើចំណុចអ្វីខ្លះដែរបាទសូមជម្រាបបាទអរគុណខ្ញុំប្រកាសថាខ្ញុំសូមថ្វាយបង្គំប្រគុណម្ចាស់គ្រប់ព្រះអង្គហើយអរុនសុស្ដីបងប្អូនជនរួមជាតិទាំងអស់ដែលកំពុងតាមដានការផ្សាយផ្ទាល់ការចាប់អារម្មណ៍ច្រើនហើយដោយលោកពូបានលើកឡើងច្រើនហើយចំណុចទាំងអស់នោះខ្ញុំក៏បានព្រៀងដែរតែក្នុងនាមខ្ញុំជាយុវជនខ្ញុំសូមធ្វើការចាប់អារម្មណ៍រឿងមួយតទៅរឿងយុវជនចុះក្នុងកំឡុងពេលត្រីមាសទី1នៃឆ្នាំ2019នេះយើងឃើញថាមានគ្រាប់បែកវាស្ទើរតែដូចគ្រាប់បែកណាផ្ទុះនៅកណ្ដាលរាជធានីតែម្ដងគឺយើងឃើញក្លឹបមួយបាទខ្ញុំសូមមិននិយាយឈ្មោះនេះក្លឹបមួយនៅកណ្ដាលទីក្រុងនេះគឺអញ្ញាធរលោកបានបំបែកទៅចាប់ទាំងកណ្ដាលធៀបភ្លឺតែម្ដងគឺចិត្តម៉ោង3កាលពីប្រហែលថ្ងៃមុនហ្នឹងយើងចាប់អន្តរាគមបាទបង្ក្រាបចាប់បានយុវជនជាង300នាក់បាទពាក់ព័ន្ធរឿងការប្រើប្រាស់គ្រឿងញៀនហើយក្លឹបហ្នឹងគឺថាមិនមែនខ្សែតូចទេហើយយើងក៏ឃើញមានចំណាប់អារម្មណ៍ការបញ្ចេញមតិពីលោកឧបនាយករដ្ឋមន្ត្រីមួយរូបផងដែរដែលលោកចេញមកអះអាងខណៈពេលដែលម្ចាស់ក្លឹបខ្លួនឯងហ្នឹងអត់ទាន់បានចេញមកអះអាងថាខ្លួនឯងពុំមានការជាប់ពាក់ព័ន្ធទេតែក៏ឃើញថាមានលោកឧបនាយករដ្ឋមន្ត្រីម្នាក់លោកក៏បានចេញមកអះអាងជំនួសថាម្ចាស់ក្លឹបហ្នឹងមិនមានការជាប់ពាក់ព័ន្ធនឹងការបើកឲ្យដំណើរការក្លឹបហ្នឹងរហូតដល់មានការប្រើប្រាស់គ្រឿងញៀនត្រង់ទ្រីធំបែបហ្នឹងនោះទេការបង្ក្រាបនេះគឺថាបង្ក្រាបបានគ្រឿងញៀនរហូតដល់ជិត50គីឡូណាគឺ40គីឡូជាងតែកលេចខ្ញុំមិនមែនអ្នកច្បាប់ទេក៏ប៉ុន្តែខ្ញុំក៏បានតាមដានផ្នែកហ្នឹងដែរតកតងរឿងច្បាប់ស្តីពីការត្រួតពិនិត្យគ្រឿងញៀនគឺបានចែងថាបានត្រង់មេត្រា35បានចែងថាត្រូវផ្ដន់ទាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ5ឆ្នាំនិងពិន័យប្រាក់បាទជាប្រាក់ចាប់ពី5ទៅ10លានរៀលចំពោះជនណាដែលសម្រួលដោយចេតនាឲ្យជនណាម្នាក់ប្រើប្រាស់បាទដោយខុសច្បាប់នៅគ្រឿងញៀនដែលបណ្ដាលឲ្យមានគ្រោះថ្នាក់ធ្ងន់ធ្ងរទោះយកថ្លៃឬមិនយកថ្លៃក៏ដោយជននោះគឺជាម្ចាស់ទីតាំងសម្រាប់ប្រើប្រាស់គ្រឿងញៀនបាទដែលរួមមានទាំងម្ចាស់ផ្ទះម្ចាស់សុខាគារហើយម្ចាស់ក្លឹបកំសាន្តផងដែរភ្ជាប់ជាមួយនឹងរឿងនេះផងដែរគឺថ្មីថ្មីនេះយោងតាមរបាយការណ៍របស់
ស្នងការរាជធានីគាត់បានបញ្ជាក់ថានៅក្នុងរាជធានីភ្នំពេញយើងនឹងមានបារនិងក្លឹបជាង1290បារហើយឬក៏ក្លឹបបាទដែលមានការជាប់ពាក់ព័ន្ធនឹងគ្រឿងញៀនបាទនៅក្នុងក្រុងដ៏តូចរបស់យើងបច្ចុប្បន្ននេះអានេះគឺតាក់ទងរឿងគ្រឿងញៀនហើយរឿងកម្ដៅនយោបាយលោកពូបានលើកឡើងហើយគឺមានការឆ្លោះទាស់តែងគ្នារវាងគណៈបកនយោបាយសូម្បីគណៈបកនយោបាយមួយខ្ញុំសូមមិននិយាយឈ្មោះរបស់គាត់ទេក្នុងផ្ទៃក្នុងរបស់គាត់ក៏មានការរកម្មរកុសគ្នាទៅវិញទៅមកដែរមានការបែងចែកក្រុមមេនេះមេនោះបាទនិយាយចំទេមិនមែនមានតបមួយបកណាស្ទើរតែទាំងស្រុងឥឡូវគឺមានការបាក់បែកផ្ទៃក្នុងច្រើនមែនទែនគណៈបករៀងរៀងខ្លួននឹងបាទបាទអញ្ចឹងបើថាកម្ដៅនយោបាយក៏ឡើងហើយខែនេះគឺខែមីនាហើយខែក្រោយគឺចូលដល់ខែចេតខែចូលឆ្នាំហើយបសាទអង្គរក៏ឥឡូវកំពុងតែរាំងបាទរីងមែនទែនហើយបារាយនៅខាងមុខអញ្ចឹងចាប់ផ្ដើមពីខែប្រាំងនេះទៅគឺកម្ដៅសីតុណ្ហភាពនឹងឡើងដល់40ឬក៏អាចលើស40រហូតដល់41 42មានការប្រកាសអាសន្នអាជ្ញាធរលោកក៏បានត្រៀមនៅឡានដើម្បីចែកទឹកដឹកទឹកជូនប្រជាជនអញ្ចឹងមកថាឆ្នាំនេះមិនមែនត្រឹមតែក្តៅក្រហាយត្រឹមតែមនុស្សសត្វទេគឺក្តៅក្រហាយរហូតដល់ទេវតាថែមទៀតអរគុណលោកយ៉ងទេងាកមករកប្រធានបទរបស់យើងដែលភាសាថ្ងៃនេះគឺទូរនីតិរបស់រដ្ឋាភិបាលនិងអ្នកនយោបាយវិក្កមលោកបណ្ឌិតមាសនេះជាអ្នកវិភាគនិងជាអ្នកក្លំមើលផ្នែកអភិវឌ្ឍសង្គមលោកសង្សានកណ្ណាជាមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់និងជាអ្នកនាំពាក្យសមាគមអាតហុកលោកយ៉ងហេងលោកគឺជាយុវជនបាទអឺមានសួរលោកបណ្ឌិតមាសនេះបាទបាទសូមជម្រាបបាទចង់ឲ្យលោកជួយជម្រាបជូនអំពីអ្វីទៅជាទូនីតិក្នុងនាមរដ្ឋាភិបាលអ្វីជាទូនីតិក្នុងនាមអ្នកនយោបាយហើយទូនីតិទាំងពីរហ្នឹងមានភាពខុសគ្នាយ៉ាងម៉េចដែរបាទសូមអញ្ជើញលោកបណ្ឌិតបាទបាទសូមសម្រាប់ខ្ញុំចង់សូមសុំឱកាសនេះជួបបងប្អូនអស់លោកលោកស្រីអាដាមអ្នកស្ដាប់ដើម្បីធ្វើការប៉ាន់តើយើងអ្នកនយោបាយយើងហើយស្ដាប់ថាវិបាលយើងតែដំណើរការយ៉ាងប៉ុននេះអ្វីដែលខ្ញុំចង់លើកនៅទីនេះគឺទី1តកតងនឹងអ្នកនយោបាយបាទបាទប្រាប់នយោបាយបើយើងគ្រាន់តែគិតពីថាតើនឹកតែមានមនុស្សម្នាក់ឬមនុស្សមួយក្រុមសម្រាប់ចិត្តដើរចេញការរកស៊ីខ្លួនទៅពីប្រកបរបបផ្ទាល់ខ្លួនពីការងារពីត្រីរាជការហើយចូលមកធ្វើនយោបាយគឺទីថាលុះទាំងអស់ហ្នឹងគឺជាបានតោចិត្តរបស់គេអំពីអ្វីដែលជាតម្រូវការផ្ទាល់ខ្លួនគឺធ្វើដំណើរចេញមកធ្វើជាអ្នកនយោបាយគឺគិតអំពីរឿងជាតិហើយនឹងគិតអំពីរឿងសង្គមបាទនេះជារឿងសំខាន់ដែលបងប្អូនយើងត្រូវយល់កាលណាអ្នកណាប្រាក់សម្រាប់គិតថាខ្លួនឯងមកធ្វើនយោបាយហើយពេលហ្នឹងគឺគេយករឿងសង្គមជាតិរឿងប្រទេសជាតិយកមកដាក់ធ្វើជាធំសម្រាប់អាជីពរបស់គេទៅពេលខាងមុខហើយសម្រាប់តួនាទីអ្នកនយោបាយសំខាន់គុណតម្លៃមួយដែលគេត្រូវការនោះគឺកិត្តិយសហើយនឹងការគាំទ្រពីមហាជនបាទនេះវាយើងសំដងមើលហើយយើងងាប់ទៅគិតមើលថាតើអ្នកនយោបាយនៅក្នុងប្រទេសយើងនេះមានប្រមាណភាគរយដែលយើងមើលទៅឃើញថាមានទាំងអត្តចរិតហើយនឹងគុណតម្លៃជាអ្នកដែលយករឿងសង្គមហើយនឹងរឿងប្រទេសជាតិនឹងយកមកធ្វើជាទិសដៅសំខាន់សម្រាប់ការងាររបស់ខ្លួននៅពេលដែលខ្លួនឯងបំពេញតួនាទីជាអ្នកនយោបាយបាទ
ហើយបើសិនជាអ្នកនយោបាយនេះពេលដែលប្រកាសថាខ្លួនឯងធ្វើនយោបាយក៏ប៉ុន្តែគ្រាន់តែយកទីតាំងនយោបាយមកដើម្បីកេងប្រវ័ញ្ចនិងបម្រើផលប្រយោជន៍របស់ខ្លួនហើយយកអំណាចទៅក្របដណ្ដប់អ្នកដទៃហើយនឹងប្រមូលបងប្អូនខ្លួនចៅឯងឲ្យចូលមកធ្វើការដល់គ្រាន់តែមានការងារមួយរកការងារឲ្យបងប្អូនកូនចៅធ្វើការហើយនឹងមិត្តភក្តិបានការងារធ្វើនោះអានឹងគឺមិនស្មចំជាលក្ខណៈសម្បត្តិរបស់អ្នកនយោបាយនៅឡើយទេបាទនេះជារឿងសំខាន់រឿងទី2កាលណាយើងធ្វើនយោបាយហើយគណៈបករបស់យើងបានឈ្នះឆ្នោតទៅកាន់រដ្ឋាភិបាលទីទទួលខុសត្រូវទៅលើប្រទេសមួយទាំងមូលនោះបាទពេលនឹងគឺអ្នកនយោបាយខ្លួនឯងនឹងក្រុមគណៈបកនយោបាយក៏ត្រូវតែផ្លាស់ប្ដូរអេរីយ៉ាបត់ផងដែរពីការធ្វើការដើម្បីបកទៅធ្វើការដើម្បីប្រជាជាតិបាទព្រោះទោះបីជាមានការប្រឆាំងមានគណៈបកប្រឆាំងអីបន្តការរិះគន់បំពេញដំណើរការនៅក្នុងរដ្ឋាភិបាលយ៉ាងណាក៏ដោយក៏ប៉ុន្តែគណៈបកដែលឈ្នះឆ្នោតហើយទៅគ្រប់គ្រងរដ្ឋាភិបាលគឺត្រូវបំពេញតួនាទីជាឪពុកម្ដាយរបស់ពលរដ្ឋនៅក្នុងប្រទេសទាំងមូលមិនមែនដល់ពេលខ្លួនឯងទៅកាន់ប្រទេសហើយទៅកាន់តែគ្រប់គ្រងប្រទេសហើយក៏ប៉ុន្តែនៅតែយកបាក់នេះទៅដាក់នៅលើផលប្រយោជន៍ប្រទេសជាតិនិងសង្គមជាតិទៀតធំនោះអានឹងវាជាកំហុសមួយទៀតរបស់គណៈបកនយោបាយបាទនេះជារឿងសំខាន់បើមិនណាជាយើងគ្រប់គ្រងប្រទេសជាតិប៉ុន្តែយើងនៅតែយកប្រយោជន៍គណៈបកហើយប្រមូលយកឱកាសទាំងឡាយឬធនធានទាំងឡាយរបស់ជាតិយកមកបម្រើគណៈបកនោះអានឹងគឺគណៈបកនេះមិនទាន់សមស្របជាគណៈបកដែលដឹកនាំប្រទេសនេះឈានទៅរកការលូតលាស់នៅក្នុងពេលអនាគតទេបាទអញ្ចឹងនៅក្នុងស្ថានភាពបែបហ្នឹងអ្វីដែលយើងសង្កេតឃើញបច្ចុប្បន្នហ្នឹងគឺនៅពេលដែលគណៈបកមួយបានឈានទៅគ្រប់គ្រងប្រទេសហើយយើងឃើញថាវាបានន័យថាគណៈបកហ្នឹងគឺត្រូវពាក់អាវថ្មីក្នុងនាមជារដ្ឋាភិបាលហើយឈានទៅកាន់គ្រប់គ្រងរដ្ឋក៏ប៉ុន្តែនៅក្នុងស្ថានភាពមួយចំនួនគឺមិនបានទៅចូលទៅពាក់អាវថ្មីទេគឺទៅការិយាល័យថ្មីប៉ុន្តែនៅពាក់អាវចាស់បានន័យថាអ្វីៗគឺសម្លឹងមកគឺយកប្រយោជន៍សង្គមជាតិហ្នឹងសម្រាប់ទៅគ្រប់គ្រងគណៈបកទៅដែរមិនមែនយកគណៈបកដើម្បីទៅជួយស្រោចស្រង់សង្គមជាតិទេបាទនេះជារឿងដែលយើងសង្កេតឃើញជាធម្មតានៅក្នុងប្រទេសខ្លះនៅក្នុងពិភពលោកបាទជារឿងសំខាន់ដែលយើងសង្កេតឃើញបាទបាទចង់ភ្ជាប់ទៅលោកបណ្ឌិតដែរតើលោកបណ្ឌិតមើលឃើញបែបណាដែរចំពោះការអនុវត្តតួនាទីរបស់មន្ត្រីគ្រប់ដាប់ថ្នាក់នៃកម្ពុជារបស់យើងតួនាទីរបស់គាត់ក្នុងនាមរដ្ឋាភិបាលនិងតួនាទីរបស់គាត់ក្នុងនាមគណៈបកនយោបាយពលយើងដឹងថាមន្ត្រីភាគច្រើនគឺគាត់មានតួនាទីក្នុងនាមរដ្ឋផងហើយគាត់មានតួនាទីនៅគណៈបកនយោបាយទៀតហ្នឹងបាទបាទសំខាន់ទី1គឺយើងឃើញថានៅពេលដែលមានបុគ្គលមួយចំនួនដែលគាត់បានមកបំពេញតួនាទីហើយត្រូវបានគេទទួលស្គាល់ថាគាត់ចាប់ផ្ដើមធ្វើនយោបាយក៏ប៉ុន្តែអ្វីដែលជាទស្សនវិជ្ជាជាក់ស្ដែងនៅក្នុងជីវិតប្រចាំថ្ងៃរបស់គាត់គឺគាត់នៅតែយកប្រយោជន៍ផ្ទាល់ខ្លួនមកធ្វើជាធំជាងគណៈបកបាទនេះជារឿងទី1ហើយទី2ក៏យើងបានសង្កេតឃើញនៅពេលដែលគណៈបកមួយបានឡើងទៅកាន់អំណាចគឺគាត់មិនបានគិតថាខ្លួនឯងនេះជាឪពុកម្ដាយនៃពលរដ្ឋទាំងមូលទេគាត់គិតថាគាត់នេះគឺនៅតែជាតំណាងគណៈបករបស់គាត់ហើយអ្វីៗដែលគាត់ធ្វើគឺត្រូវតែធ្វើដើម្បីគណៈបកហើយណាដែលមិនបានគ្រប់គ្រងគាត់
គឺនៅនឹងឯងត្រូវតែបានជាឫសគួនទៅមកត្រូវបានជាអឺឫសអើចឹងគឺយើងឃើញថានៅក្នុងតំបន់ខ្លះពេលដែលគណៈបកប្រឆាំងនឹងឆ្នាក់ឆ្នោតនៅក្នុងឃុំខ្លះដែលយើងឃើញឧទាហរណ៍កន្លងមកហើយនេះវាច្រើនតែឃុំនឹងស្រុកនឹងភូមិនឹងត្រូវបានទទួលការរើសអើងពីរដ្ឋាភិបាលថាបើសិនជាក្រុមនឹងជាក្រុមប្រឆាំងបោះឆ្នោតអញ្ញប្រឆាំងហើយអញ្ចឹងមិនបាច់ជួយទេទោះបីតែក្នុងរយៈកាលនៃកន្លងមកហើយក្រោយពីការបោះឆ្នោតនៅឆ្នាំ2017យើងឃើញទោះបីតែផ្លូវឆ្នោតនៅក្នុងឃុំខ្លះនឹងក៏មានការផ្ញើពាក្យសម្ដីពីអ្នកដែលបកនិយមថាបើសិនតែឯងបោះឲ្យបោះឲ្យគណៈបកកហើយអញ្ចឹងណែឯងមិនត្រូវការជំនួយអីពីនឹងទេឲ្យទៅពឹងគណៈបកកហ្នឹងឲ្យទៅធ្វើផ្លូវនឹងឲ្យទៅហើយនៅពេលដែលគណៈបកកនេះមិនទាន់ទាំងបានឈ្នះឆ្នោតក្នុងការគ្រប់គ្រងប្រទេសផងបាននេះវាជាអតចរិតមួយដែលយើងអាចនិយាយបានថាបុគ្គលដែលធ្វើការបែបហ្នឹងគឺមិនទាន់បានអំពីតួនាទីខ្លួនឯងជាមន្ត្រីរដ្ឋាភិបាលនៅឡើយទេគឺនៅត្រឹមតែជាមន្ត្រីរបស់បកនៅឡើយទេអញ្ចឹងអានេះវាមានបញ្ហាអតិកម្រិតហ្នឹងដែលខ្ញុំមើលឃើញបាទអរគុណអរគុណលោកអំដិតងាកទៅរកវាគ្មិននៅក្នុងទូរស័ព្ទលោកយ៉ុងហេងតើលោកមានចំណាប់អារម្មណ៍បែបណាដែរចំពោះការអនុវត្តតួនាទីរបស់មន្ត្រីកម្ពុជាយើងក្នុងនាមរដ្ឋាភិបាលនិងក្នុងនាមគណៈបកនយោបាយហ្នឹងបាទបាទចំពោះចំណាប់អារម្មណ៍របស់ខ្ញុំខ្ញុំធៀបទៅខ្ញុំក៏ជាពលរដ្ឋម្នាក់ដូចគ្នាដែរហើយខ្ញុំក៏អាសាចុះមូលដ្ឋាននៅពេលដែលខ្ញុំទៅនេះបាទហើយខ្ញុំក៏បានទៅរស់នៅមួយរយៈជាមួយនឹងប្រជាជននៅតាមមូលដ្ឋានផ្សេងផ្សេងនៅទូទាំងប្រទេសបាទហើយមកដល់ពេលនេះខ្ញុំអាចនិយាយបានថាគូផ្សំជាមួយអ្វីដែលខ្ញុំតាមដាននៅក្នុងបណ្ដាញសង្គមអីផងភាពត្អូញត្អែរបស់ប្រជាពលរដ្ឋហើយសារព័ត៌មានលោកក៏បានលើកឡើងហើយអង្គការសង្គមស៊ីវិលក៏លោកបានបញ្ចេញគំនិតរបស់លោកចេញរបាយការណ៍ផ្សេងផ្សេងយើងមើលឃើញថាមកដល់ពេលនេះបញ្ជាចេញពីមាត់របស់បុគ្គលដឹកនាំហាក់បីដូចជាមានអធិបុលបាទអធិបុលច្រើនជាងច្បាប់បើជាងគោលនយោបាយដែលបានដៅកំណត់ណាបាទហើយការអនុវត្តកតាបកិច្ចវិញគឺយើងឃើញថាមន្ត្រីរាជការគាត់អនុវត្តកតាបកិច្ចតដៃឯងតែភ្នែកបត់ភ្នែកគឺនៅកញ្ចឹងកបើថាមិនបើថាពេលគាត់អនុវត្តគោលនយោបាយឬក៏អនុវត្តច្បាប់ម្ដងគាត់ត្រូវតែមើលថាមានប៉ះអត់មានប៉ះនៅណាអត់បើសិនជាប៉ះគឺគាត់ធ្ងន់ណាស់បាទរហូតដល់មានមន្ត្រីមួយចំនួនគឺថាគាត់ភ័យខ្លាចបាទភ័យខ្លាចរហូតទៅដល់ចាំតតែបញ្ជាធ្លាក់មកណាបាត់គាត់ធ្វើរហូតដល់មានមន្ត្រីមួយចំនួនគឺថាបញ្ជាធ្លាក់មកហើយក៏នៅតែខ្លាចដែរបាទខ្លាចបញ្ជាហ្នឹងវាមានលក្ខណៈភាសាយើងសាមញ្ញគេហៅថាធ្វើស៊ីធ្លាក់បញ្ជាមកហើយអនុវត្តហើយខ្លាចទៀតខ្លាចមានបញ្ហាកន្លែងហ្នឹងបាទហើយចំពោះចំណុចល្អខ្ញុំសូមនិយាយរឿងចំណុចល្អវិញគឺការអនុវត្តទូនាទីយើងគឺថាមន្ត្រីរដ្ឋាភិបាលពេលបច្ចុប្បន្ននេះគឺពួកគាត់មានការឧស្សាហ៍ទម្លាយព័ត៌មានបានច្រើនជាងមុនទៅកាន់សាធារណៈហើយយើងក៏ឃើញថាពួកគាត់មានតិចនិចហើយនឹងយុទ្ធសាស្ត្រនៅក្នុងការបកស្រាយព័ត៌មានទាំងនោះបានបោបាច់បាទច្រើនជាងពីមុនបាទហើយចំពោះចំណុចការអនុវត្តទូនាទីរបស់អ្នកនយោបាយអញ្ចឹងហ៎បងបាទបាទខ្ញុំឃើញថាអ្នកនយោអានេះចំណុចអវិជ្ជមានរបស់អ្នកនយោបាយខ្ញុំឃើញថាគាត់ពេលបច្ចុប្បន្នហ្នឹងគឺ
គាត់គិតតែពីប្រយោជន៍បាទប្រយោជន៍មកជុំចង្កេះរបស់ខ្លួនឯងជាងប្រយោជន៍ជាតិហើយអ្វីក៏ដោយពេលគាត់ធ្វើនយោបាយគឺគាត់ចង់បានតែលៀបសក្ការៈចង់បានមុខមាត់ហ្នឹងណាជាជាងការធ្វើនយោបាយចេញពីចិត្តចេញពីសុទ្ធចិត្តបាទបាទហើយភាគច្រើនគឺមានការលីលំជាមួយនឹងទ្រឹស្ដីនិយមចាក់ទឹកមិនលិចគឺសបោមែនតើអញ្ចឹងមកថាទូនាទីរបស់អ្នកនយោបាយប៉ិតប្រកបពួកគាត់នៅមានភាពសបិចសបិលនៅក្នុងការស្វែងយល់ពួកគាត់អត់ទាន់ដឹងថាខ្លួនឯងជានរណាជាអ្នកនយោបាយឬក៏ជាអ្នកភ័យយោបាយខ្ញុំសូមជម្រាបរឿងហ្នឹងខ្ញុំសូមបើកវងកញ្ចក់ដែលខ្លីបន្តិចជូនដឹងទាំងអស់គ្នាថាអ្វីទៅជានយោបាយនយោបាយគឺជាកិច្ចការទាំងឡាយណាដែលប្រើក្បួនក្បាលប្រើយុទ្ធសាស្ត្រនយោបាយរបស់រៀងៗខ្លួនដើម្បីសេចក្តីចម្រើននៅក្នុងសង្គមតែបើសិនជាយើងយកឧបាយយកមកលេងសើចទេអានោះមិនមែនជានយោបាយទេបើសិនជាយើងយកឧបាយយកសិលសាស្ត្រដឹកនាំរៀបចំសង្គមយកមកលេងសើចដើម្បីបង្កទុក្ខភ័យនៅក្នុងសង្គមតែអានោះមិនមែននយោបាយទេខ្ញុំប្រកាសពាក្យថ្មីគឺភ័យយោបាយគឺប្រើឧបាយដើម្បីបង្កភាពភ័យខ្លាចភាពភ័យតក់ស្លុតទុក្ខភ័យគ្រប់ជំពូកទាំងអស់នៅក្នុងសង្គមអញ្ចឹងបើថាទូននីតិរបស់អ្នកនយោបាយនៅក្នុងសង្គមខ្មែរយើងនៅមានភាពភ័យស្រួយនៅឡើយវាមានការលេងសើចច្រើនបាទបាទអរគុណមុននឹងយើងសម្រាប់ចង់ឲ្យចង់បានចំណាប់អារម្មណ៍ពីលោកកាលណាថាតើលោកពិនិត្យឃើញបែបណាដែរចំពោះការអនុវត្តទូននីតិរបស់មន្ត្រីក្នុងនាមរដ្ឋាភិបាលហើយក្នុងនាមអ្នកនយោបាយតើលោកមើលឃើញយ៉ាងម៉េចដែរខ្ញុំឯកភាពទៅប្រសាសន៍នឹងលោកគ្រូមីនីដែលបានលើកឡើងបើសិនជាអ្នកនយោបាយតាំងចិត្តធ្វើនយោបាយហើយយើងគួរតែគិតយកប្រយោជន៍ជាតិមកតម្កល់ជាធំបាទហើយយើងបច្ចុប្បន្ននេះយើងឃើញថាអ្នកនយោបាយហាក់ដូចជាយកនយោបាយជាមុខរបរជាជំនួយរបស់ខ្លួនណាអញ្ចឹងយើងមើលក្នុងហ្នឹងហេតុនេះបានខ្ញុំលើកឡើងអញ្ចឹងព្រោះវាជាគំរូមួយយើងឃើញហើយដោយសារតែអ្នកអាចថាអ្នកដែលគេចង់ធ្វើនយោបាយដោយសារគេឃើញថាអ្នកនោះនៅពេលដែលទៅធ្វើនយោបាយខ្លាយទៅជាមានតំណែងប៉ុណ្ណេះបាទហើយគាត់អាចរកបានប៉ុណ្ណេះឡានវិឡាទួលនីតិអីចឹងទៅក៏គាត់ចេះតែធ្វើកិច្ចការងារនឹងហាក់ដូចជាតាមគ្នាដោយអត់យល់ពីនយោបាយនយោបាយពិតទេដូចបងហេងបានលើកឡើងមកអញ្ចឹងគឺនយោបាយគេប្រើដើម្បីធ្វើយ៉ាងណាបង្កើតនៅផែនការយុទ្ធសាស្ត្រយ៉ាងណាដឹកនាំស្រុកទេសនឹងឲ្យមានភាពរីកចម្រើនដោយតម្កល់ផលប្រយោជន៍សង្គមជាតិជាធំគឺគេលះបង់ហើយនៅពេលដែលចាប់ដាក់ចិត្តដាក់កាយធ្វើនយោបាយគេលះបង់ហើយគេមិនគិតពីខ្លួនឯងទេគេគិតធ្វើយ៉ាងណាជួយស្ដារនឹងសង្គមជាតិអភិវឌ្ឍសង្គមជាតិនឹងឯងបាទក៏ហើយមួយទៀតយើងឃើញបើនិយាយពីតួទីរដ្ឋាភិបាលបើយើងប្រៀបធៀបជាមួយនឹងបណ្ដាប្រទេសដែលគេប្រកាន់នៅលទ្ធិប្រជាធិបតេយ្យពិតប្រាកដនៅពេលដែលគេកាន់តួនាទីនឹងគឺគេលែងគិតពីបាក់ហើយបាទពួកបាក់ទោះបើសិនជាយើងមិនគិតក៏ពលរដ្ឋគេមើលឃើញដែរឧទាហរណ៍ថាខ្ញុំជាមនុស្សកនេះទៅកាន់ទួលនីតិមួយគេដឹងថាខ្ញុំប្រភពមកពីបាក់ណាហើយមិនចាំយើងទៅប្រាប់គេទៅឃោសនានិយាយថាអូខ្ញុំបានធ្វើល្អអ្នកឯងគួរបោះឆ្នោតអាណត្តិក្រោយអីទៀតមិនមែនចឹងទេអញ្ចឹងគឺយើងធ្វើកិច្ចការតាមទួលនីតិរបស់ខ្លួននឹងឯងទួលនីតិមានន័យថាម៉េចនៅពេលអ្នកនឹងគាត់កាន់ទួលនីតិនឹងគាត់មានសិទ្ធិអំណាចអីខ្លះដែលគេផ្ដល់សិទ្ធិឲ្យណាអញ្ចឹងយើងធ្វើទៅតាមទួលនីតិរបស់ខ្លួននឹងទៅកាលណាយើងធ្វើល្អពលរដ្ឋនៅក្នុងសង្គមហ្នឹងមហាជនហ្នឹងគឺគេឲ្យតម្លៃហ្នឹងហើយអ្វីដែលគេចង់បានគេមិនចង់បានបែបរបៀប
ឲ្យយើងជាអ្នកដែលមានអំណាចឯងគេចង់បានឲ្យមានការគោរពអ្នកនយោបាយបើយើងចង់ប្រើអត្តអំណាចអត្តពលខ្លួនឯងអានឹងខ្ញុំគិតថាធ្វើនយោបាយដើម្បីអំណាចដើម្បីអត្តពលអានឹងខុសហើយបើសិនជាធ្វើនយោបាយដើម្បីឲ្យមានការគោរពពីប្រជាពលរដ្ឋគឺយើងប្រើការដឹកនាំរបស់យើងតាមទួលនីតិទៅគឺធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋហ្នឹងគាត់ទទួលបានសេវាកម្មពីការដឹកនាំរបស់យើងស្មើស្មើគ្នាហើយយើងបច្ចុប្បន្នបើយើងមើលឃើញយើងហាក់ដូចជាមានការប្រើប្រាស់នៅអំណាចបុគ្គលនៅក្នុងទួលនីតិរដ្ឋហ្នឹងយើងទៅប្រើដាក់សម្ពាធទៅលើក្រុមណាមួយដែលជាគេហៅថាជំទាស់ទៅលើការដឹកនាំខ្ញុំឃើញថាសឹងតែមិនដល់ត្រឹមអ្នកប្រកួតប្រជែងនយោបាយឥឡូវវាទៅជាខ្ញុំលើកមកចំខាងអង្គការសង្គមស៊ីវិលតែម្ដងដូចជាខ្ញុំខាងអង្គការសង្គមស៊ីវិលយើងអ្នកខ្លះសំបីតមិត្តភ័ក្ដិដែលគាត់ធ្វើកិច្ចការងារនៅក្នុងជួររដ្ឋាភិបាលនៅក្នុងធ្លាប់រៀនសូត្រជាមួយគ្នាគាត់មិនហ៊ានរាប់អានយើងដែលជាកិច្ចអង្គការសង្គមស៊ីវិលហ៊ាននិយាយរិះគន់ទៅលើរដ្ឋាភិបាលទៀតឥឡូវយើងគិតមើលតើទួលនីតិសង្គមស៊ីវិលមិនមែនប្រកួតប្រជែងជាមួយនឹងគណៈបកនយោបាយដើម្បីទៅដឹកនាំរដ្ឋទេបាទអញ្ចឹងគួរតែយល់ពីបញ្ហាហ្នឹងយើងរិះគន់ក្នុងកិច្ចការងាររបស់យើងដែលយើងតាមដាននិងឃ្លាំមើលទៅតាមច្បាប់ដែលមានស្រាប់ហ្នឹងយើងតាមដានទៅតាមយន្តការទាំងអស់ហ្នឹងអញ្ចឹងយើងឃើញថាបច្ចុប្បន្នយើងឃើញមានការប្រើប្រាស់នៅទួលនីតិផ្នែកនយោបាយដាក់សម្ពាធរដ្ឋបិតទៅលើសម្លេងជំទាស់មិនមែនថាទាំងគណៈបកទេក្រុមអ្នកដែលសង្គមស៊ីវិលដែលធ្វើកិច្ចការលើផ្នែកសិទ្ធិមនុស្សលើការបោះឆ្នោតលើការតស៊ូមតិផ្សេងផ្សេងហ្នឹងត្រូវបានចោទប្រកាន់លាបពណ៌ថាក្រុមបដិវត្តពណ៌ក្រុមអីចឹងទៅអញ្ចឹងហើយវាហាក់ដូចជាការប្រើរូបភាពបែបនេះវាដូចជាអត់បានត្រឹមត្រូវទេនៅពេលដែលខ្លួនដឹកនាំរដ្ឋយើងធ្វើយ៉ាងណាយើងកុំឲ្យភ្ជាប់នៅនិន្នាការរើសអើងផ្នែកនយោបាយនេះគួរតែបំពេញសេវាកម្មរបស់ខ្លួនទៅតាមទួលនីតិឲ្យបានល្អទៅបាទកុំឲ្យជាប់ពាក់ព័ន្ធទៅនឹងតំណែងទួលនីតិផ្នែកនយោបាយដែលមុនចូលមកកាន់ការងាររបស់រដ្ឋាភិបាលហ្នឹងបាទអរគុណយើងសូមសម្រាប់បន្តិចសិនបាទជំរាបសួរប្រិមម្នាក់ស្ដាប់ជាទីមេត្រីនៅពេលបន្តិចទៀតនេះកម្មវិធីសភារដ្ឋាភិបាលនិងអភិបាលកិច្ចពិភាក្សាប្រធានបទទួលនីតិរបស់រដ្ឋាភិបាលនិងអ្នកនយោបាយតើអ្វីជាទួលនីតិក្នុងនាមជារដ្ឋាភិបាលហើយអ្វីជាទួលនីតិក្នុងនាមជាអ្នកនយោបាយហើយអ្វីចាំបាច់ត្រូវបែងចែកឲ្យដាច់អំពីសកម្មភាពរបស់មន្ត្រីក្នុងនាមជារដ្ឋាភិបាលនិងអ្នកនយោបាយបើលោកអ្នកមានជាសំណួរមតិយោបល់សូមទូរស័ព្ទមកកាន់លេខ016 544 398 012 433 437និង015 724 100បាទយើងត្រឡប់មកការភាសារបស់យើងសារជាថ្មីប្រធានបទដែលយើងកំពុងពិភាក្សាគឺទួលនីតិរបស់រដ្ឋាភិបាលនិងអ្នកនយោបាយវាគ្មិនលោកបណ្ឌិតមាសនេះជាអ្នកវិភាគនិងជាអ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមលោកសឹងសានកាណាជាមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់និងជាអ្នកនាំពាក្យសមាគមអាត់ហុកលោកយ៉ងហេងលោកក៏ជាយុវជនបានយើងបានភ្ជាប់ប្រិមិត្តអ្នកស្ដាប់របស់យើងមួយរូបហើយយើងសូមទទួលហើយខ្ញុំសូមជម្រាបជូនដែរថាការចូលរួមយើងទុករយៈពេលឲ្យ2នាទីហើយ
សូមប្រើពាក្យសម្ដីឲ្យមានការទទួលខុសត្រូវកុំឲ្យប្រើពាក្យអសរោះហើយមួយទៀតដែរគឺយើងស្នើសុំថាកុំឲ្យមានការឆ្លើយឆ្លងគ្នារវាងពីអ្នកខលចូលម្នាក់ទៅអ្នកខលចូលម្នាក់ទៀតព្រោះវេទិការបស់យើងយើងចង់ឲ្យលោកអ្នកលើកអំពីបញ្ហាដែលចំទៅប្រធានបទរបស់យើងដែលកំពុងពិភាក្សាបាទសូមជម្រាបសួរបាទអាឡូជម្រាបសួរបាទអាឡូបាទបាទសូមជម្រាបសួរបាទបាទខ្ញុំឈ្មោះសរឿនទៅពីព្រៃវែងតើបាទបាទលោកសរឿនពីខាងព្រៃវែងលោកមានរយៈពេល2នាទីដើម្បីចូលរួមប្រធានបទថ្ងៃនេះគឺយើងនិយាយអំពីទូនីតិរដ្ឋាភិបាលនិងអ្នកនយោបាយសូមអញ្ជើញលោកសរឿនបាទអានខ្ញុំមានយោបល់បន្តិចប៉ុន្តែការនិយាយរបស់ខ្ញុំគឺខ្ញុំមានការទទួលខុសត្រូវរបស់ខ្ញុំណាប៉ុន្តែនៅក្នុងប្រធានបទដឹកនេះហើយតាមការយល់របស់ខ្ញុំយើងដឹងហើយលវិនដឹកនាំដោយសម្ដេចនាយករដ្ឋមន្ត្រីរាល់ថ្ងៃហ្នឹងគឺវាអញ្ចឹងហើយមានការពុតប្រជែងជាមួយនឹងគណៈបកដែលគេរំលាយទៅនោះហើយប្រឡងមកគណៈបកទាំងពីរហ្នឹងដែលនិយាយដាក់គ្នាទៅវិញទៅមកហ្នឹងអញស្មោះគិតថាចោតគ្នាទៅជាអាយ៉ងខាងនេះអាយ៉ងខាងនោះប៉ុន្តែយើងទៅមើលមេបកទាំងពីរហ្នឹងតើលោកសមរង្ស៊ីហ្នឹងដែលសកម្មជនរបស់គាត់ជាសរសៃដូចជាតាមមូលដ្ឋានជាតំបន់ខ្ញុំហ្នឹងឬជាទូទៅតែជាតំបន់ដែលស្ដៀងស្ដៀងគ្នាឬដូចគ្នានៅក្នុងដូចជាតំបន់ខ្ញុំតើគាត់សិក្សាយល់អំពីពីលោកសមរង្ស៊ីនិងលោកកឹមសុខាហ្នឹងអត់ពីលោកកឹមសុខាគាត់មានប្រពន្ធចុងដូចជាជនជាតិខាងកើតហ្នឹងតើគាត់មានដោយចៃដន្យឬមួយក៏យ៉ាងម៉េចអញ្ចឹងខ្ញុំចង់ឲ្យគាត់ទាំងហ្នឹងសិក្សារឿងហ្នឹងឲ្យដូចជាលោកសមរង្ស៊ីដែរតើគាត់ជាមនុស្សប្រភេទម៉េចនយោបាយស្រុកខ្មែរតាមការសិក្សារបស់ខ្ញុំគឺជានយោបាយកឡុកហើយជានយោបាយសងសឹកហើយតែលោកនាយករដ្ឋមន្ត្រីដែលគាត់ធ្លាប់ប្រស្រ័យថាជាចារកម្មមកបរទេសជាអាយ៉ងបរទេសណាមិនមែនអ្នកអស់ទាំងនេះជាអ្នកនយោបាយឲ្យប្រទេសសេរីទេណាគាត់តែជាទៅឈើនៅទឹកដីប្រទេសសេរីធ្វើជាឈ្នន់ទេប៉ុន្តែពួកនេះតាមការសិក្សារបស់ខ្ញុំគឺជាចារកម្មតែនៅក្នុងប្រទេសមួយដែលមានព្រំដែនជាប់ប្រទេសយើងនឹងឯងជាប្រភេទមនុស្សអញ្ចឹងបាទអញ្ចឹងហើយមិនមែនជានយោបាយលោកសរឿនដោយសារពេលវេលាលោកចិត្តអស់ដែរហើយតើលោកមានអ្វីជាចុងក្រោយបាទសូមជឿនយោបាយសងសឹកជានយោបាយក្រមនិយមបពុដោយក្រមសម្ដេចដែរនេះតាមការយល់របស់ខ្ញុំហើយបងប្អូនសូមតាមដានឲ្យសិក្សាឲ្យល្អិតបន្តិចតំណឹងបាទហើយអ្នកនយោបាយជាអ្នកទស្សនៈបើជាអ្នកទស្សនៈយើងក៏រដាក់ទស្សនៈមកបាទហ្នឹងហើយឲ្យគេធ្វើតាមរបស់យើងទោះបីជានរណាធ្វើក៏ដោយនេះវាជាអ្នកនយោបាយគាត់ស្រុកខ្មែររស់ប្រើតែដើរតាមរបៀបហ្នឹងបាទធ្វើដោយក្រមសង្គ្រោះជាតិខ្ញុំថាទៅរួចទេអរគុណអរគុណលោកសរឿនសូមកាត់ប្រសាសន៍លោកត្រឹមនេះចុះដោយសារលោកបានដល់នីតិយើងដែលបានកំណត់ហើយសូមអធិស្ឋានផងយើងសូមអនុញ្ញាតទទួលប្រិមិត្តចុងក្រោយមួយរូបទៀតបាទហៅលោកជំរាបសួរបាទអឡូជំរាបសួរលោកសេហាបាទលោកសូមអនុញ្ញាតជំរាបជូនឈ្មោះហើយអញ្ជើញទូរស័ព្ទពីខាងណាបាទបាទខ្ញុំឈ្មោះវិសាលទៅខេត្តកំពង់ចាមបាទអឺមកពេលទៅថ្ងៃនេះរៀងផ្ដាសាយតិចបាទបាទលោកវិសាលអឺយើងប្រធានបទទៅចែកអំពីទូនីតិរដ្ឋាភិបាលនិងអ្នកនយោបាយតើលោកមើលឃើញយ៉ាងម៉េចដែរអំពីការអនុវត្តទូនីតិរបស់មន្ត្រីក្នុងនាមរដ្ឋាភិបាលនិងគណៈបកនយោបាយថាគាត់បែងចែកគ្នាដាច់ឬក៏យ៉ាងម៉េចដែរហើយលោកមើលឃើញយ៉ាងម៉េចដែរសូមអញ្ជើញបាទបាទអរគុណលោកសេហាហើយជម្រាបសួរដល់អ្នកខ្មែរសម្រាប់ខ្ញុំដែលរស់នៅក្នុងប្រទេសកម្ពុជាសប្តាហ៍ថ្ងៃហើយក៏មើលឃើញថាបើនិយាយអំពីទួនទីរបស់រដ្ឋាភិបាលខ្ញុំឲ្យបន្ទុក0ភាសាបារាំងថាស្មើនឹង0ណាអញ្ចឹង
ចំពោះការដឹកនាំវាមានគេហៅថាលក្ខណៈសង្ដា2បាទអញ្ចឹងទោះបីតែពួកប្រជាពលរដ្ឋខាងខ្ញុំតែជាអ្នកគ្រប់គ្រងនៅនៃការប្រជាធិបតេយ្យហើយយើងត្រូវតែមានថាប្រទេសមួយវាមានបកប្រឆាំងវាត្រូវតែមានបកប្រឆាំងប្រទេសគេក៏មានដែរទោះបីតែទីក្រុមប្រឹក្សាព្រះមហាក្សត្រថៃរបស់ថៃក៏គេតែប្រកាសឲ្យប្រយុទ្ធច័ន្ទអូជាថាកុំឲ្យយកបកប្រឆាំងធ្វើជាសត្រូវគេផ្ដាំទៅលក្ខណ្ឌអំណាចណាបាទអញ្ចឹងវាប្រៀបធៀបមកប្រទេសខ្មែរគឺអត់ទេតែមានតែនយោបាយរដ្ឋមន្ត្រីប្រៅសម្ដីគូពីកំហៃរហូតដល់ថាកំតិចបណ្ដាញប្រព័ន្ធពួកបកប្រឆាំងពួកខ្ញុំទៀតបណ្ដាញខ្ញុំអញ្ជើញខ្ញុំលើកដៃខ្ញុំស្វាគមន៍ឲ្យមកកំតិចបើកំតិចមក25ខែក្រុងអស់ណាពួកខ្ញុំណាសំរិទ្ធីសំរិទ្ធីនិយមពួកខ្ញុំអស់ណាខ្ញុំកាត់ក្បាលឲ្យសម្ដេចនៅមុខវាំងក៏អស់ណាខ្ញុំហ៊ាននិយាយយ៉ាងគឺមានតែកើនហើយខ្ញុំក៏អត់ចង់ប្រយុទ្ធដោយបហូរឈាមទេបើមិនមានកម្លាំងប្រាវុធពួកខ្ញុំនឹងបង្កើតតបបានទៀតខ្ញុំបង្កើតទៀតខ្ញុំចង់ប្រយុទ្ធជាមួយសម្ដេចទៀតបើមិនទេសម្ដេចចង់ចាត់ទុកពួកខ្ញុំជាសត្រូវតែក្នុងនឹងនយោបាយទូនទីនេះនយោបាយលោកសំរងស៊ីគឺគាត់ខ្ញុំមើលទៅអត់ដែរខុសរឿងលោកកឹមសុខាខ្ញុំមិនដឹងទេប៉ុន្តែបើថាលោកសំរងស៊ីមានតែលោកផ្ទះនៅសុកបរាំងអស់ពីតែខ្ញុំដឹងព័ត៌មានច្បាស់រហូតដល់មកធ្វើនយោបាយគាត់អត់មានដែរពុកឲ្យលួយស្អាតស្អំយើងមើលទៅខាងគុណធម៌សិលធម៌អីទាំងអស់គឺគាត់សំរុំទាំងអស់ខឹងហ៊ុនសែនយ៉ាងណាក៏នៅតែនិយាយត្រឹមពាក្យហ៊ុនសែនមិនមែនដូចអាមឹងទេលោកវិសាលតើលោកមានអ្វីចូលរួមជាចុងក្រោយបាទលោកចិត្តអស់ពេលហើយបាទនេះចំពោះអ្នកនយោបាយអំពើអំពែកបាក់អាយ៉ងតូចតូចដូចមនថ្នងដូអីធ្វើវាស្នាអីវាយប្រហារលោកសំទីគឺថាតើវាចំណេញអីគឺគ្រាន់តែបំរាមហិច្ចតារបស់ហ៊ុនសែនតែចង់បានប៉ុណ្ណឹងបាទអរគុណច្រើនលោកវិសាលដែលបានចូលរួមនិងលោកសរឿនមានប្រិមិត្តផ្សេងទៀតគាត់ចង់ចូលរួមប៉ុន្តែយើងមិនបានទទួលដោយសារពេលវេលារបស់យើងបានមកដល់ទីបញ្ចប់ហើយហើយដូចជាមិនមានជាសំណួរទេប្រិមិត្តអ្នកស្ដាប់របស់យើងចង់ងាកទៅរកលោកបណ្ឌិតចង់ឲ្យលោកបណ្ឌិតជួយបកស្រាយដែរថាតើការចែកឬក៏ការញែកមិនដាច់អំពីសកម្មភាពរបស់មន្ត្រីនឹងក្នុងនាមគាត់ជារដ្ឋាភិបាលនិងក្នុងនាមគាត់ជាអ្នកនយោបាយតើវានាំមកគុណសម្បត្តិនិងគុណវិបត្តិអ្វីខ្លះដែរសូមគោរពអញ្ជើញលោកបណ្ឌិតបាទបាទសូមអរគុណដែលនេះយើងខ្ញុំសូមមិនធ្វើការនិយាយអំពីស្អីដែលជាការអនុវត្តជាក់ស្ដែងទេប៉ុន្តែយើងនាំយល់អំពីគោលគំនិតបាទអង្គនេះថាគំសពដើមនៃនយោបាយគំសពរបស់រដ្ឋាភិបាលស្អីទៅជាប្រធានបាល់ស្អីជានយោបាយបាទខ្ញុំសូមលើកពីគតិជាក់ស្ដែងមួយនៅក្នុងពេលបច្ចុប្បន្នដែលរដ្ឋាភិបាលកំពុងតែចាប់ផ្ដើមផ្ដោតការយកចិត្តទុកដាក់ទៅលើអភិក្រមទី5បាទបាទអភិក្រមទី5ជាទាក់ទងទៅនឹងអំពើពុករលួយឬក៏ការរំលោភអំណាចផ្សេងៗណាបាទនៅក្នុងនោះយើងមើលឃើញឧបករណ៍មួយដែលរដ្ឋាភិបាលបានប្រើនៅប្រទេសរដ្ឋាភិបាលដែរអំពីរឿងការពិនិត្យមើលទៅលើទ្រព្យសម្បត្តិរបស់បុគ្គលណាមួយបាទដែលសម្រាប់ចិត្តចូលមកធ្វើនយោបាយបាទត្រង់នេះមិនមែនបានន័យថាមាននយោបាយតលណាមានទ្រព្យសម្បត្តិច្រើនបានមកធ្វើនយោបាយទេយើងមានទ្រព្យសម្បត្តិប៉ុណ្ណាក៏ដោយយើងមើលសូម្បីតែប្រធានបីអាមេរិកឬក៏មេដឹកនាំរុស្ស៊ីមេដឹកនាំចិនគឺគេសុទ្ធតែជាអ្នកមានទ្រព្យសម្បត្តិដ៏ស្ដាប់បាទក៏ប៉ុន្តែនៅពេលដែលអ្នកនឹងឯងចាប់ផ្ដើមដើរឆ្លងស្ពានមួយពីបុគ្គលជារាជធម្មតាជាអ្នកជំនួញធម្មតាមកធ្វើនយោបាយនោះគឺគេត្រូវពិនិត្យមើលទ្រព្យសម្បត្តិថាតើទ្រព្យសម្បត្តិអ្នកនឹងឯងមកដល់ថ្ងៃហ្នឹងមកនេះតើមានទ្រព្យសម្បត្តិនឹងសង្គមប៉ុណ្ណាបាទ
ហើយចាប់ពីថ្ងៃដែលអ្នកនឹងឯងចូលធ្វើនយោបាយគឺគឺចាប់ដើមតាមបានលើកថាទ្រព្យសម្បត្តិអ្នកនឹងឯងកើនឡើងឆុងទ្រព្យទៅលើវិវត្តដែលខ្លួនឯងទទួលទីឬក៏មានការកើនឡើងនេះតាមរយៈចាប់តាំងពីថ្ងៃដែលខ្លួនបានចូលបម្រើនយោបាយនេះគឺឃើញចាប់ដើមមានឡើងរាប់លោណាមានអ្នកខ្លះរហូតដល់ពេលដែលមានការមន្ត្រីគេដឹកនាំរបស់ខ្លួនអីយកឡានមួយកម្ពុលតម្លៃរាប់20,000-20,000 ដុល្លារទៅចងដៃគេដើម្បីចង់បាននៅមុខដំណែងអីផ្សេងនោះអានឹងអ្នកនយោបាយបែបហ្នឹងគឺបានចូលទៅក្នុងលក្ខខណ្ឌមួយដែលខ្ញុំបាននិយាយពីដើមទីថានៅនឹងឯងមិនមែនជាអ្នកនយោបាយបំរើអត់ប្រយោជន៍ជាតិយកសង្គមទេគឺយកទីតាំងនយោបាយទៅជាទីលានសម្រាប់ការមានបាសរបស់ខ្លួនបាទចឹងបានជាយើងមានការព្រួយបារម្ភតាំងពីដើមមកតែកិនទៅនឹងវត្តមានរបស់មុខញាដែលបានចូលទៅបម្រើការជាទឹកទីនោះដែលយើងបានមានការខ្វល់ខ្វាយយើងមិននិយាយថាមុខញាទាំងអស់គឺសិតតែជាមនុស្សមិនល្អមនុស្សពុកអួយទាំងអស់ទេក៏ប៉ុន្តែសំខាន់គឺតួនាទីរបស់មុខញាក្នុងការបកបលបររកទីជំនួយហើយនៅពេលដែលខ្លួនបានទៅឈរនៅកន្លែងមួយដែលជាអ្នកធ្វើការយល់ព្រមឬធ្វើការថាជាអ្នកដែលអនុម័តទៅលើច្បាប់នោះថាតើការអនុម័តច្បាប់នោះមានភាពមានបានផ្ដល់នូវយុត្តិធម៌គ្រប់គ្រាន់សម្រាប់សង្គមជាតិសម្រាប់ពលរដ្ឋទេឬក៏នាំគ្នាបង្កើតច្បាប់ខុសទុកនៅក្នុងចន្លោះណាមួយដើម្បីឲ្យខ្លួននឹងនៅតែមានអំណាចក្នុងការប្រើដើម្បីផលប្រយោជន៍ជំនួយរបស់ខ្លួនឬក៏ផលប្រយោជន៍របស់គ្រួសារខ្លួនបានគឺមានសំខាន់ហើយនៅក្នុងពេលថ្មីនេះយើងចាប់ផ្ដើមមានការនិយាយច្រើនអំពីការប្រមូលបងប្អូនកូនចៅនឹងឲ្យទៅធ្វើការនៅក្រសួងមន្ទីរស្ថាប័នដែលយើងថាវាមានចំណាក់ជាតិក្រមជាតិឯនេះអានឹងវាគឺផ្នែកមួយដែលចោតជាសម្ពាធថាតើដំណើរការនៃការធ្វើដំណើរពីអ្នកនយោបាយទៅកាន់រដ្ឋាភិបាលនឹងគឺយើងធ្វើដើម្បីប្រយោជន៍សង្គមជាតិឬក៏ជាប្រយោជន៍របស់គ្រួសារខ្លួនតពួករបស់ខ្លួនឬក៏ក្រុមតែគណៈបករបស់ខ្លួនឲ្យតែទុកចាត់ទុកថាអ្នកដែលមិនបានគ្រប់គ្រងគណៈបកមិនបានបោះឆ្នោតគណៈបកឲ្យគណៈបករបស់ខ្លួនហ្នឹងគឺជាសត្រូវនៅពេលដែលខ្លួនឯងបានឡាក់មកជាអ្នកគ្រប់គ្រងរដ្ឋាភិបាលហ្នឹងហើយនៅតែចាត់ទុកថាមានសត្រូវរបស់ខ្លួននៅនឹងទៀតអាហ្នឹងមិនទាន់បានពិតជានីតិជារដ្ឋាភិបាលទៅចិត្តពលគាត់មានសិទ្ធិតែជារឿងអ្នកណាគណៈបកណាដែលជាខ្លាញ់ក៏ប៉ុន្តែនៅពេលដែលបាក់មួយបានឡើងមកកាន់អំណាចហើយគឺបាក់នោះត្រូវតែបំពេញតួនាទីជាឪពុកម្ដាយរបស់ពលរដ្ឋប្រមូលមិនថាបាក់ណាណាទេហើយត្រូវជាឱកាសដល់ពេលវេលាដែលខ្លួនឯងគ្រប់គ្រងប្រទេសហ្នឹងដើម្បីបង្កើននៅការគ្រប់គ្រងការពេញចិត្តរបស់ពលរដ្ឋខ្លួនដើម្បីឈានទៅរកការជឿស្ងាត់នៅក្នុងដំណាក់កាលបន្តទៀតបាទនេះជាសិទ្ធិភាពដែលគួរតែកើតមានទាំងទៅនឹងអ្វីដែលមានភាពជារវាងអ្វីទៅជាអ្នកនយោបាយអ្វីទៅជាមនុស្សសាមញ្ញធម្មតាហើយអ្វីទៅជាមន្ត្រីរដ្ឋាភិបាលបាទបាទអរគុណលោកបណ្ឌិតលោកករណាតើលោកមើលឃើញយ៉ាងម៉េចដែរបើសិនជាក្នុងសង្គមមួយមន្ត្រីគាត់អនុវត្តទួនាទីគាត់ក្នុងនាមរដ្ឋាភិបាលហើយក្នុងនាមគណៈបកនយោបាយនឹងគាត់ចែកមិនដាច់ពីគ្នាតើវាមានគុណសម្បត្តិនិងគុណវិបត្តិយ៉ាងម៉េចលោកមើលឃើញមានផលប៉ះពាល់យ៉ាងម៉េចដែរបាទខ្ញុំបើសិនជាយើងបើយើងមើលឃើញក្នុងអតីតញែកមិនដាច់ហ្នឹងយើងមើលឃើញគុណវិបត្តិនឹងវាច្រើនជាងបាទ
ពីព្រោះការធ្វើរបៀបនេះយើងឃើញហើយគេហៅថាវាអាចនឹងបង្កមានការគេហៅសងសឹកគ្នាបាទឧទាហរណ៍ថាគណៈបកកហ្នឹងគាត់ចាញ់ហើយប៉ុន្តែបើសិនគាត់ថាក៏អត់កាសក្រោយអាចឈ្នះវិញចាំមើលធ្វើចឹងវិញបាទអាហ្នឹងវាទៅជាគេហៅនយោបាយទឹកឡើងត្រីស៊ីសមោចទេណាបាទអញ្ចឹងយើងឃើញថាគុណវិបត្តិហ្នឹងធ្ងន់ធ្ងរហើយបើយើងសម្គាល់ទៅលើបណ្ដាប្រទេសដែលដឹកនាំមួយចំនួនណាដែលមេដឹកនាំគាត់យើងនៅយូរអង្វែងទៅយើងឃើញថាការសាងកំហុសនៃមេដឹកនាំហ្នឹងកាន់តែច្រើនដល់កាន់តែច្រើនអញ្ចឹងគាត់មិនសូវមិនហ៊ានមានការប្រកួតប្រជែងដោយស្មារតីឬក៏ត្រឹមត្រូវយុត្តិធម៌ឯទេបាទពីព្រោះកាលណាបើសិនជាមានការប្រកួតប្រជែងបែបត្រឹមត្រូវសេរីត្រឹមត្រូវនឹងយុត្តិធម៌ឯទាំងអស់ហ្នឹងគាត់នឹងអាចចាញ់ហើយចាញ់ឆ្នោតពីព្រោះកំហុសគាត់ច្រើនដែលពលរដ្ឋមើលឃើញអញ្ចឹងហើយបាននិយាយយើងមើលឃើញបណ្ដាប្រទេសទាំងអស់នោះគេមានការកំណត់នៅអាណត្តិការដឹកនាំប្រទេសដែលគេចង់មិនចង់ឲ្យមានការដឹកនាំយូរដែលប្រទេសលោកសេរីកន្លងមកគេអត់ឲ្យនៅយូរដូចជាប្រទេសបាទគេកំណត់បាទអាណត្តិអញ្ចឹងគេអត់មានឲ្យដឹកនាំយូរខណៈយូរទៅបង្កកំហុសច្រើនទៅភ័យខ្លាចនឹងការផ្លាស់ប្ដូរតំណែងអញ្ចឹងទៅបាទហើយអើធ្វើគេហៅមួយទៀតមានចេះភ័យខ្លាចយើងគិតថាងចុះបើសិនជាអស់តំណែងទៅគាត់មានបញ្ហាពួកដូចស្អីនៅពេលដែលប្រើដែលអាតួនាទីរបស់ខ្លួនក្នុងរដ្ឋាភិបាលយើងអត់ដឹកនាំតាមតួនាទីព្រោះកតបកិច្ចនៅក្នុងជួររដ្ឋាភិបាលគេលែងនិយាយពីប៉ាឯងបាទគេនិយាយពីការកតបកិច្ចនិងការទទួលខុសត្រូវដឹកការដឹកនាំរបស់ខ្លួនដោយក្រុមនិន្នាការទាំងអស់គឺទៅក្រោមការគ្រប់គ្រងរបស់ខ្លួនហើយទទួលយកសេវាកម្មរបស់ខ្លួនស្មើភាពគ្នាបាទដោយមិនគិតថាអ្នកណាទេដូច្នេះហើយនៅពេលដែលធ្វើអញ្ចឹងគុណសម្បត្តិដែលយើងគិតថាបើសិនយើងលែងរើសអើងគ្នាហ្នឹងយើងស្គាល់តួនាទីអញ្ចឹងនៅពេលអ្នកគេឡើងពីក្រោយទៅទៀតគេដឹកនាំគេទាំងនឹងធ្វើបែបនេះដូចគ្នាដើម្បីគេមិនមានការគុំគួនសងសឹកគ្នាទេព្រោះតែបើយើងប្រើយកតួនាទីនយោបាយបកនយោបាយទៅដឹកនាំលាយឡំឲ្យគុំគួនទៅលើអ្នកដែលគេជំទាស់ទៅលើខ្លួនហ្នឹងអាហ្នឹងគ្រោះថ្នាក់ធ្ងន់ធ្ងរអញ្ចឹងសង្គមហ្នឹងវាហាក់ដូចជាលែងមានការប្រកួតប្រជែងគ្នាមួយដ៏ត្រឹមត្រូវឲ្យនាំគ្នាពេលខ្លះយើងនិយាយដូចប្អូនគាត់លើកឡើងពីឧបាយអញ្ចឹងណាយើងប្រើតែឧបាយកលដើម្បីធ្វើយ៉ាងណាឲ្យតែភាគីម្ខាងនោះគាត់លែងមានតតាំងបានធ្វើយ៉ាងម៉េចឲ្យតែឈ្នះអត់គិតថារបបមជ្ឈបាយហ្នឹងបែបទុច្ចរិតរបៀបណាគឺអត់គិតទេសំខាន់គឺឈ្នះគឺយើងអត់ចង់បានអញ្ចឹងទេយើងចង់ឃើញថានៅក្នុងប្រទេសដែលគេដឹកនាំដោយបែបលទ្ធិវិជាធិបតេយ្យត្រឹមត្រូវហ្នឹងគឺគេចង់ការផ្លាស់ប្ដូរមួយគឺគេតាមរយៈការពេញចិត្តការផ្ដល់សិទ្ធិដោយសិលឹកឆ្នោតពីប្រជាពលរដ្ឋអញ្ចឹងប្រជាពលរដ្ឋគេមើលឃើញនៅសមត្ថភាពអ្នកទាំងអស់ហ្នឹងហើយនៅពេលអ្នកដែលពលរដ្ឋអាចបំពេញនៅសិទ្ធិរបស់ខ្លួនបានហ្នឹងហើយអ្នកនយោបាយគាត់ចាប់ដើមខ្លាចខ្លួនឯងហើយបាទខ្លាចកណ្ណាធ្វើខុសអត់មានឱកាសបន្តទេអត់មានការដឹកនាំបានទៀតទេដោយសារมันអាចមានការគ្រប់គ្រងពីពលរដ្ឋបាទអញ្ចឹងហើយបានជាយើងឃើញថាបើយើងប្រៀបធៀបនៅក្នុងបញ្ហានៃអ្នកនយោបាយទាំងអស់នេះយើងឃើញថាយើងតែងតែឃើញអ្នកនយោបាយដែលគាត់ដឹកនាំយូរនឹងតែងតែប្រើប្រាស់អាតួនាទីបាក់របស់ខ្លួននៅក្នុងការដឹកនាំរដ្ឋហ្នឹងហើយបាទអញ្ចឹងហើយដែលជាបញ្ហាប្រឈមនៃការផលលំបាកនៃការភ័យខ្លាចទៅពេលដែលខ្លួនបាត់បង់នៅតួនាទីឬក៏តំណែងណាមួយណាបាទអញ្ចឹងហើយយើងគួរតែបំរើតួនាទីរដ្ឋាភិបាលឲ្យចែកដាច់ចេញពីបាក់ទៅព្រោះ
ការដឹកនាំរដ្ឋហ្នឹងរដ្ឋគឺមានប្រជាពលរដ្ឋហ្នឹងហើយហើយពលរដ្ឋគេអត់ត្រូវយកនិន្នាការមកពាក់មកលាបពណ៌ឲ្យដាក់ទេបើលាបពណ៌យើងស្ដាប់ដូចលោកវិសាលលើកឡើងមិញនេះយើងឃើញស្ថានភាពនេះវាហាក់ដូចជាបើយើងគិតថាការបញ្ចេញមតិបកគាត់ប៉ុន្តែបញ្ចេញមតិហ្នឹងយើងមើលឃើញដល់ថ្នាក់គាត់ស្ដាប់ដល់ប្រមុខរដ្ឋាភិបាលលោកបញ្ចេញមតិគម្រាមទៅថាកំតិចរំលាយពីដល់មូលដ្ឋានអីអញ្ចឹងហើយគាត់បើគាត់ទឹកចិត្តឆន្ទៈគាត់គាត់គ្រប់គ្រងមកខាងដែរគាត់ថាគាត់អត់ខ្លាចទេចង់ធ្វើអីធ្វើទៅវាទៅជាមានហិង្សាបង្កគ្រោះថ្នាក់មហន្តរាយដល់សង្គមជាតិទៅវិញណាអញ្ចឹងហើយគួរតែនៅក្នុងទូរនីតិនៃការដឹកនាំរដ្ឋមួយត្រូវតែធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋរបស់ខ្លួនគ្រប់និន្នាការហ្នឹងគាត់អាចរស់នៅក្នុងភាពសុខដុមរមនាជាមួយនឹងការដឹកនាំនឹងផងបាទអរគុណលោកកណ្ណាលោកយ៉ងហេងតើលោកចំណាប់អារម្មណ៍យ៉ាងម៉េចដែរអាចជួយសង្ខេបផ្លេកដែរដោយសារពេលវេលារបស់យើងចិត្តតែហើយបាទបើវិញការញែកមិនដាច់នឹងទូរនទីក្នុងនាមមន្ត្រីរដ្ឋាភិបាលនិងនយោបាយតើវានាំមកគុណវិបត្តិគុណសម្បត្តិអីខ្លះបាទអរគុណបាទធៀបទៅគុណវិបត្តិលោកពូលោកពូបានលើកឡើងច្រើនហើយវាគ្មានអ្វីក្រៅពីការខាតបង់សម្រាប់រដ្ឋសម្រាប់ជាតិទាំងមូលហើយមិនមែនតែត្រឹមតែជំនាន់នេះទេគឺជំនាន់ក្រោយដែលដូចជាជំនាន់ពួកខ្ញុំហើយនឹងកូនចៅពួកខ្ញុំហើយនឹងកូនចៅរបស់កូនចៅពួកខ្ញុំនឹងតទៅខាងមុខទៀតវាមិនដឹងតែទៅជាយ៉ាងណាខ្ញុំអាចធ្វើសេចក្តីប្រៀបធៀបបានថាគុណវិបត្តិនឹងវារកក្លឹមមួយដើម្បីយកមកធ្វើជាសំអាងយកមកធ្វើជាទីពឹងយកមកធ្វើជាសការៈអត់កើតព្រោះគ្រប់យ៉ាងវាធ្វើទៅវាបែករកកំផែលវាបែបបានតែសបកក្រៅណាវាដូចជាយើងដើរចូលទៅក្នុងព្រៃមួយដែលកាលពី50 100ឆ្នាំមុនសិតទៅជាព្រៃពូពេញរោឈើប៉និតណាឈើក្លឹមឈើអីតែពេលឥឡូវនេះយើងដើរល្បាតចូលព្រៃទៅយើងរស្ទើរតែម្រិញមកដើមអត់ចង់ចេញយើងរស់ធ្នង់មកដើមស្ទើរអត់ចង់ចេញគំថាឡើយដល់សក្កមគំថាឡើយដល់កញ្ញូអានេះខ្ញុំធ្វើសេចក្តីប្រៀបធៀបអញ្ចឹងណាអញ្ចឹងថាកាលណាយើងញែកអត់ដាច់រវាងកិច្ចការនយោបាយនិងកិច្ចការអនុវត្តគោលនយោបាយអនុវត្តច្បាប់ទេអានឹងគឺថាយើងនៅតែច្បូកច្បល់ហ្នឹងវាដូចជាខ្សែមួយខ្សែអញ្ចឹងណាខ្សែមួយខ្សែអញ្ចឹងតើកាលណាយើងអត់ដឹងចុងបំផុតនៃដើមទីរបស់វានិងចុងបំផុតនៃចុងទីរបស់វាវាទេវានៅកណ្ដាញ់ច្បាក់វែកវណ្ណនៅកណ្ដាលហ្នឹងអញ្ចឹងបានពាក្យចាស់លោកថាចំណងនរណាអ្នកចងអ្នកនោះជាអ្នកស្រាយអត់មាននរណាទៅស្រាយជំនួសខ្លួនទេប្រឹងស្រាយហើយបើស្រាយតើតែមនុស្សល្បីបលីខ្វាន់យូមិនស្រ័យរួចព្រោះហេតុអីគាត់ជាវជ្ជបណ្ឌិតស្អាតស្អំកាន់កំបិតអត់ជ្រេះចាប់គាត់វះកាត់មកកំបិតគឺដឹងមកកំបិតបើសិនជាវជ្ជបណ្ឌិតជ្រេះចាប់វជ្ជបណ្ឌិតអត់មានវិជ្ជាជីវៈណាអត់មានបទពិសោធន៍ត្រឹមត្រូវកាន់កំបិតជ្រេះចាប់វះមិនដឹងចង់និយាយថាស្អីក៏វះណាសាច់ជ្រូកក៏វះសាច់ឆ្កែឆ្កួតក៏វះអញ្ចឹងដូចយើងយកមកវះមនុស្សគឺវាហត់បាទសិនជាចង់វះកាត់ណាលុះត្រាតែវិជ្ជបណ្ឌិតកម្រិតលីខ្វាន់យូបន្តទៅរួចបាទបាទចង់ភ្ជាប់ឲ្យតើលោកមានជាអនុសាសន៍បែបណាទេដើម្បីឲ្យមានការញែកឲ្យដាច់អំពីសកម្មភាពនយោបាយនិងទូនទីក្នុងនាមរដ្ឋាភិបាលហ្នឹងបាទខ្ញុំសូមលើក2 3ចំណុចដើម្បីអានេះជាយន្តការណាដើម្បីបែងចែកឲ្យដាច់រវាងកិច្ចការនយោបាយបាទនយោបាយយើងដឹងហើយវាលីឡំជាមួយនឹងប្រជាពិធដើម្បីមុខមាត់ដើម្បីលៀបសការៈដើម្បីការចង់បានឡើងកាន់អំណាចដើម្បីឈ្នះឆ្នោតឡើងកាន់អំណាចហ្នឹងតែបើយើងចូលដល់កាន់កិច្ចការរដ្ឋបាលហើយអានេះគឺយើងអនុវត្តគោលនយោបាយលែង
អីពាក់ព័ន្ធជាមួយនឹងប្រជាភិថុតហើយអញ្ចឹងបើថាយើងអនុវត្តគោលនយោបាយបានល្អប្រសើរតាមអ្វីដែលយើងបានសន្យាមុនការជាប់ឆ្នោតអានោះប្រជាពលរដ្ឋលោកនៅគ្រប់ត្រួតបើថាយើងធ្វើមិនបានទេអានោះប្រជាពលរដ្ឋលោកនឹងបោះបង់នៅសេចក្តីគ្រប់ត្រួតអញ្ចឹងវាមានចំណុចទី1គឺលុបបំបាត់ជំងឺអវិជ្ជានៅក្នុងខ្លួនឯងដូចគេថាអញ្ចឹងគ្មានអ្វីប្រសើរជាងការស្គាល់ជំងឺអវិជ្ជានៅក្នុងខ្លួនឯងមិនបាច់ចាំបាច់ទៅឆ្លោះជំងឺអវិជ្ជារបស់នរណាទេជំងឺអវិជ្ជានឹងវាមានស្អីខ្លះជំងឺអធិបតីនិយមណាជំងឺបញ្ជាធំជាងច្បាប់និយមជំងឺបកនិយមជំងឺយល់ខ្សែយល់ញៀតឃ្លាតច្បាប់និយមណាជំងឺតួឯងជំងឺលោកម្ចាស់និយមជំងឺអាត្មានិយមអានឹងត្រូវលុបចេញទី2គឺបញ្ចប់លបែងប្រជាពិធណាតើកាលណាយើងចូលកាន់កិច្ចការរដ្ឋបាលហើយគឺអនុវត្តគោលនយោបាយអត់មាននៅលេងលបែងប្រជាពិធអីនៅនឹងដើម្បីចង់បានមុខមាត់អីទៀតទេបាទចំណុចទី3គឺបាទបញ្ចប់វប្បធម៌យកកិច្ចការនយោបាយរដ្ឋបាលសាធារណៈធ្វើជាអាជីពបាទខ្ញុំទៅណាក៏ដោយខ្ញុំនិយាយពាក្យនឹងចំណុចបញ្ចប់វប្បធម៌យកកិច្ចការនយោបាយជាតិយកកិច្ចការរដ្ឋបាលជាតិធ្វើជាអាជីពបាទវាមិនមែនជាអ្នកទៅចូលកិច្ចការនឹងហើយគឺអ្នកមួយថ្ងៃមួយថ្ងៃគឺគិតគូធ្វើម៉េចចងក្រងមានឱកាសបានកាត់ដំណើរធ្វើអនុវត្តនៅអ្វីដែលខ្លួនឯងបានចងក្រងបានប្រាជ្ញាពីមុនវាមិនមែនជាអាជីពដែលអ្នកត្រូវទៅអង្គុយនៅផ្សារលក់ត្រីលក់អីវ៉ែអវ៉ាន់ពពាយនីនេះពពាយនីនោះវាមិនមែនជាអាជីពគិតពិចារណាចំណុចនឹងឡើងវិញមិនមែនជាលបែងកូនក្មេងទេចំណុចនេះគឺជាកិច្ចការខ្ញុំហៅថាឧត្តមកិច្ចណាឧត្តមកិច្ចដើម្បីប្រទេសជាតិដើម្បីមនុស្សជាតិមួយនគរបាទហើយចំណុចមួយទៀតគឺត្រូវតែស្គាល់ឲ្យច្បាស់ថាពេលណាត្រូវធ្វើនយោបាយពេលណាត្រូវអនុវត្តគោលនយោបាយតើដល់ម៉ោងអនុវត្តគោលនយោបាយត្រូវតែអនុវត្តគោលនយោបាយបាទអត់មានត្រូវមកលេងលបាយប្រជាពិធទេដូចលោកពូមាននេះលោកបានលើកឡើងអញ្ចឹងបើថាអាវបាទគាត់នៅជាពាក់រឿងពាក់អាវណាបាទអាវនយោបាយហើយនិងអាវរដ្ឋបាលសាធារណៈហ្នឹងគឺនៅគាត់នៅជាពាក់បាទអរគុណលោកបណ្ឌិតមាននេះលោកមានពេលកន្លះនាទីបាទសូមអញ្ជើញបាទអពុកចាប់អារម្មណ៍លើរឿងនីយមួយដែលងាយយល់មួយដែលបច្ចុប្បន្នយើងក៏តែថិតនៅក្នុងវប្បធម៌នៃការលាបពណ៌បាទតាមពិតការលាបពណ៌វាមិនជាបញ្ហាអីសម្រាប់អ្នកនយោបាយដែលតែងតែចង់ស្ញាក់ចាញ់គ្នានេះជានិស័យធម្មជាតិរបស់អ្នកនយោបាយហើយប៉ុន្តែនៅពេលដែលគណៈកម្មាណាមួយឡើងកាន់អំណាចគណៈបកនឹងឯងត្រូវតែមានទួលនីតិបំផាតនៅវប្បធម៌លាបពណ៌នឹងបានន័យថាបន្សាស់បន្សាទៅការបែកបាក់បាទយើងទៅជួយនេះជាគណៈបកមួយឡើងកាន់រដ្ឋាភិបាលហើយចូលទៅបំបែកយកអបនិវត្តន៍ទៅយកសំទួយយកការលៀបពណ៌ទៅប្រថានទៀតនោះគឺបានន័យថារដ្ឋាភិបាលមិនទាន់បំពេញទួលនីតិខ្លួនឯងជារដ្ឋាភិបាលហើយមិនទាន់បានពាក់ឲ្យជារដ្ឋាភិបាលក្នុងការបកស្រាយជាតិទេក៏ប៉ុន្តែនៅតែយកបកនេះទៅដើម្បីបំរើផលប្រយោជន៍ហើយធ្វើការបំបែកសម្បត្តិជាតិនេះសង្គមជាតិនេះបន្តទៅទៀតបាទជាទីហោជាក់ស្ដែងខ្ញុំថាមានទួលនីតិមួយរបស់រដ្ឋាភិបាលគឺត្រូវតែជួយយ៉ាងណាដើម្បីបំផាបនៃការពោះក្នុងសង្គមជាតិហើយនាំមកវិញនៅឯកភាពជាតិអានេះវាជាទីបរិធានបាទក៏ប្រែពន្ធនៅក្នុងលក្ខណៈនយោបាយអានេះវាជាធម្មតាទេប៉ុន្តែពេលដែលឡើងអភិបាលគឺត្រូវតែដោះស្រាយរឿងហើយបើណាបើសិនជាដោះស្រាយរឿងនឹងចេញទេដោយខ្មែរយើងនិយាយលក្ខខណ្ឌថាអ្នកនយោបាយបណ្ដោះស្រាយគុំជាតិមួយនឹងមិនចេញព្រោះតែទៅដល់ស៊ីរុបមកទៅបាទយើងតាមពិតយើងដល់ពេលវេលាប៉ិនលោកកណ្ណាសូមខ្លីបន្តិចបាទចុងក្រោយបាទកាពិតមិនមានអីខុសគ្នាប្រហែលទេគ្រាន់តែយើង
មានការព្រួយបារម្ភណាស់បើសិនជាយើងជាអ្នកដឹកនាំរដ្ឋាភិបាលហើយនឹងទៅកាន់ការងារទទួលតួនាទីនៅក្នុងការងារហើយយើងប្រើតំណែងឬក៏យើងយកដែលនិន្នាការបកនយោបាយមកធ្វើការរើសអើងនិងលៀបពណ៌គ្នានេះវាមានភាពគ្រោះថ្នាក់ដូចខ្ញុំបានលើកឡើងអញ្ចឹងហើយយើងគួរតែធ្វើការដឹកនាំជាតិមួយដោយមានការផ្សះផ្សាជាតិហើយសាមគ្គីជាតិនិងឯកភាពជាតិនឹងឲ្យបានត្រឹមត្រូវទៅទើបការអភិវឌ្ឍមួយដែលធ្វើឲ្យមានការពេញចិត្តពេញក្លាមពីគ្រប់ភាគីនោះហើយគឺជាការគ្រប់គ្រងដោយមានការគោរពពីប្រជាពលរដ្ឋណាបាទបាទអរគុណអរគុណដល់លោកណាអរគុណដល់លោកយ៉ងហេងដែលបានចំណាយពេលវេលាដ៏មានតម្លៃសូមថ្លែងអំណរគុណដល់ប្រិយមិត្តអ្នកស្ដាប់ដែរហើយមានប្រិយមិត្តអ្នកស្ដាប់របស់យើងបានសួរសំណួរនៅ Facebook តែខ្ញុំអត់បានអានសំណួរដោយសារយើងអស់ពេលវេលាសូមថ្លែងអំណរគុណនិងសូមជម្រាបលាបាទ